ថ្ងៃនេះលោកគ្រូមានសម្ភារៈអីច្រើនណាស់លោកគ្រូរៀបចំធ្វើពិសោធន៍អីមួយហ៎បាទខ្ញុំចង់ធ្វើពិសោធន៍ពីការប្រណាំងដកអូលោកគ្រូគាត់ធ្វើការប្រណាំងដកខ្ញុំធ្លាប់តែឃើញគេប្រណាំងរថយន្តប្រណាំងម៉ូតូអីដល់ឥឡូវគាត់ថាគាត់ប្រណាំងដកតែគាត់ប្រណាំងវាមិនខ្មិចទេប្រណាំងវាមិនខ្មិចទេបាទមាននេះយើងប្រណាំងនៅលើសម្ភារៈរបស់យើងណាណាចំណុចទីរៈដែលយើងត្រូវយកមកសម្រាប់ធ្វើការប្រណាំងនេះគឺមាននេះខ្លាំងទេអាខ្លាំងទេនេះយើងយកក្រដាស់ឡាំងណាក្រដាស់ឡាំងវាក្រាស់នេះមកដើម្បីឲ្យវារឹងណាបាទបាទក្រដាស់ឡាំងហើយយើងមានដបដាក់ខ្សាច់ពេញដបដាក់ខ្សាច់កលាស់អានេះដបដាក់ទឹកពេញអានេះទឹកពេញណាអានេះដបលោកមួយនេះកលាស់ទឹកកលាស់ហើយនឹងដបទៅទេមួយទៀតដបអញ្ចឹងមានដប5អូមានដប5អញ្ចឹងយើងនៅលោកគ្រូធ្វើមកទៀតតាយើងប្រណាំងទៀតដល់យើងយកទឹកណាយកដបដែលមានទឹកពេញហើយដបទឹកកលាស់យកមកដាក់ឲ្យវាប្រណាំងគ្នាតើមួយណាឈ្នះមួយណាណាតើគាត់គិតមើលថាមួយណាបានឆ្ងាយជាងបាទទីបាទមួយណាផ្លាស់ទីបានលឿនជាងបាទបើតាមខ្ញុំស្មានមើលខ្ញុំថាអាណាស្រាលជាងគេគឺអាចទៅបានឆ្ងាយជាងអាណាធ្ងន់នឹងទៅជិតជាងណាហ្នឹងហើយចាំឡើងយើងនិយាយការប៉ាន់ស្មានរបស់ខ្ញុំណាគេការប៉ាន់ស្មានរបស់ខ្ញុំឥឡូវគ្រូចាំសង្កេតមើលថាដូចដែលលោកគ្រូបានប៉ាន់ស្មានឬអត់បាទបាទអូដូច្នេះយើងឃើញលទ្ធផលជាក់ស្ដែងហ្នឹងគឺអាដបដែលមានទឹកពេញផ្លាស់ទីលឿនជាងគេហើយបានឆ្ងាយជាងគេឆ្ងាយទៀតហើយដបដែលមានទឹកកលាស់នេះផ្លាស់ទីបានជិតហើយយឺតយឺតណាអញ្ចឹងយើងមើលអាទី2ទៀតណាយើងប្រើដបដែលមានខ្សាច់ពេញហើយនឹងដបដែលមានខ្សាច់កលាស់កលាស់បាទបាទតើវាមានលម្អិតយ៉ាងម៉េចដែរឥឡូវតាមការសង្កេតហ្នឹងតើគ្រូអាចប៉ាន់ស្មារតីម្ដងទៀតបានទេអីតាមមើលទៅប្រហែលជាដូចអាដបទឹកហ្នឹងដែរខ្ញុំអាពេញនេះគឺបានឆ្ងាយជាងគេអាពេញបានឆ្ងាយជាងណាឥឡូវយើងធ្វើម្ដងទៀតណាអូយើងអាដបដែលមានខ្សាច់ពេញហ្នឹងផ្លាស់ទីដោយល្បឿនលឿនហើយបានប្រវែងឆ្ងាយជាងគេទៀតអញ្ចឹងពិតប្រាកដមែនបាទបាទស្មានមែនតើគូមានឆ្ងល់ទេហេតុអីបានជាដបដែលពេញនោះធ្វើចលនាបានឆ្ងាយជាងបាទខ្ញុំឆ្ងល់ដែរគ្រូបាទព្រោះអាហេតុការណ៍នេះខ្ញុំមិនដែលបានគិតទេទុំឃើញលោកគ្រូធ្វើប្រសោតបានឃើញទុំយកឆ្ងល់ដែរសូមលោកគ្រូជួយបកស្រាយតិចមើលបាទគេមិនអាចនេះបកស្រាយអាយថាចំពោះទាំងពីរហ្នឹងណាចំពោះទាំងទឹកឬក៏ខ្សាច់ហ្នឹងគឺមានលក្ខណៈដូចគ្នាអញ្ចឹងនិយាយថាបើសិនណាជាខ្សាច់ពេញបាទម៉ាស់របស់វាធំអូកណាខ្សាច់ពេញដបបានស្ដីថាម៉ាស់របស់វាធំធំជាងខ្សាច់ធំជាងខ្សាច់តែកណាបាទឃើញទេអញ្ចឹងកណាម៉ាស់ឲ្យធំយើងនិយាយថានិចលភាពរបស់វាក៏ធំដែរបាទបាទណានិចលភាពបើម៉ាស់វាធំនិចលភាពកាន់តែធំដែរបាទធំដែរណាបាទនេះដូច្នេះនិចលភាពនោះវាអាស្រ័យទៅតាមម៉ាស់ដែរខ្ញុំបាទអាស្រ័យទៅនឹងម៉ាស់បាទនេះពាក់កណ្ដាលនោះពេញនោះនិចលភាពធំជាងនេះពីរដងបាទបាទបាទឃើញទេអញ្ចឹងវាត្រូវផ្លាស់ទីបានឆ្ងាយជាង2ដងប្រហែលបើគិតទៅប្រហែល2ដងដែរអញ្ចឹងបើសិនណាជាវារងនៅកម្លាំងណាមួយដូចគ្នាទៅគឺវាត្រូវធ្វើចលនាបានឆ្ងាយជាងទៅបានវាឈប់បាទបាទណាបាទអញ្ចឹងដូចជាខ្សាច់
ដកពេញនឹងវាធ្វើចលនាបានឆ្ងាយបានវាឈប់ដោយសារតែនិចលភាពរបស់វាចំពោះអានេះអានេះនិចលភាពរបស់វាតូចជាងអញ្ចឹងវារងនៅកម្លាំងក៏កាត់រវាងអានេះដូចគ្នាតែវាឆាប់ធ្វើឲ្យល្បឿនរបស់វាប្រែប្រួលហើយធ្វើឲ្យល្បឿនរបស់វាធ្លាក់ទៅដល់0អញ្ចឹងវាឈប់ហ្នឹងដូច្នេះវាអាស្រ័យទៅតាមនិចលភាពរបស់វាវិញយើងបាទដោយសារនិចលភាពវាចាឥឡូវយើងធ្វើពិសោធន៍មួយទៀតទៅលើខ្សាច់កលាស់ហើយនឹងទឹកកលាស់វិញកលាស់ដូចគ្នាតែគាត់គិតថាយ៉ាងម៉េចដែរក្នុងករណីហ្នឹងបើយើងគិតពីម៉ាស់វិញគឺលើកពីម៉ាស់បើគិតពីម៉ាស់វិញយ៉ាងម៉េចមិញយើងថាអង្គធាតុដែលមានម៉ាស់ធំមានចូលជាតាមទាំងស្ប៉ាន់ស្មានហ្នឹងគឺជាគ្រាន់តែខុសគ្នាតិចតួចទេគ្រូបាទប៉ុន្តែវាកលាស់ដបដូចគ្នាកលាស់ដបដូចគ្នាតែគាត់មិនគិតថាបើសិនណាជាអង្គធាតុដែលមានម៉ាស់ធំវាមាននិចលភាពធំហើយយើងគិតឃើញថាមាននិចលភាពធំផ្លាស់ទីបានឆ្ងាយផ្លាស់ទីបានឆ្ងាយចាឥឡូវគ្រូគិតថាយើងគិតទៅអានេះនិចលភាពវាធំជាងណាបាទបាទឥឡូវគ្រូគិតមើលអាទោះទាយម្ដងទៀតមើលថាតើដបទឹកកលាស់ហើយនឹងដបខ្សាច់កលាស់នេះតើមួយណាផ្លាស់ទីបានឆ្ងាយជាងអន្តាមខ្ញុំស្មានមើលវាកលាស់ដូចគ្នាខ្ញុំថាបានប្រវៃស្មើគ្នាណាបានប្រវៃស្មើគ្នាបានប្រវៃស្មើគ្នាបាទអត់មានគិតតាមនិចលភាពបានគិតតាមទំហំវាកលាស់កលាស់ដូចគ្នាវិញណាអញ្ចឹងហើយអញ្ចឹងយើងប្រឡែកសាកម្ដងទៀតបាទបាទទៅជាដូបទឹកនោះផ្លាស់ទីបានឆ្ងាយជាងណាដល់ទឹកផ្លាស់ទីបានឆ្ងាយជាងនេះជួលគ្រូអាចបកស្រាយពីអាហេតុការណ៍ដែលកើតឡើងមកនេះគ្រូណានេះបើយើងនិយាយពីដបទាំងពីរហ្នឹងវាមានសារធាតុរបស់វាខុសគ្នាណាសារធាតុនៅខាងក្នុងណាសារធាតុនៅក្នុងនេះនោះគឺជាវត្ថុរាវនេះគឺជាវត្ថុរឹងអញ្ចឹងបើនិយាយពីទម្រង់ម៉ូលេគុលរបស់វាក៏ខុសគ្នាដែរអូចូលតែខ្សាច់ហ្នឹងគេទុកតែជាអង្គធាតុរឹងណានេះក៏ជាអធិរិនអញ្ចឹងបើនិយាយពីទម្រង់ម៉ូលេគុលរបស់វាក៏វាមានធិរិនមួយជាអានោះណាម៉ូលេគុលអានោះវាថាវាអាចកាលណាវាហូរទៅវាអាចរមៀលលើគ្នាណាចំពោះអានេះសម្ព័ន្ធរបស់វារបស់ម៉ូលេគុលនេះមិនងាយបែបទេបាទបាទណាអញ្ចឹងវាអាចបង្កើតកម្លាំងទប់មួយទប់ទល់ទៅនឹងការរង្វើរបស់ដបណាបានធ្វើឲ្យដបដែលដាក់វានេះវាទៅធ្វើជាចលនាណាបានយឺតជាងជាងអាបានយឺតជាងអាដាក់ទឹករបស់ទឹកបាទអូហើយចឹងគឺអាចប៉ាន់ស្មានចំពោះខ្សាច់ដែលមានពេញហើយនឹងខ្សាច់ដបដែលមានខ្សាច់ពេញហើយនឹងដបដែលមានទឹកពេញយ៉ាងម៉េចដែរអូឥឡូវគាត់ថាគាត់ចង់ប៉ណ្ណឹងដបដែលមានទឹកពេញហើយដបដែលមានខ្សាច់ពេញអញ្ចឹងមើលបងប្អូនគ្រូសាស្ត្រទាំងអស់មកចូលទូទាយមើលខ្ញុំតើបងប្អូនទូទាយយ៉ាងម៉េចដែរអញ្ចឹងឥឡូវលោកគ្រូចាប់ផ្ដើមប៉ណ្ណឹងដបដែលមានខ្សាច់ពេញនិងដបដែលមានទឹកពេញវិញគ្រូបាទចឹងនិយាយពួកលោកគ្រូវិញគិតយ៉ាងម៉េចនេះដូចជាឥឡូវយើងខ្ញុំសុំលើកមើលតិចសុំលើកមើលតិចអូអាដបដែលមានខ្សាច់ពេញនេះធ្ងន់ជាងបាទដបមានទឹកពេញស្រាលជាងអញ្ចឹងនេះចោលភាពវាយើងខ្ញុំថាអាដបដែលមានខ្សាច់ពេញនេះវាមានម៉ាស់ធំជាងណាដូច្នេះខ្ញុំអាចទូទាយថាពេលដែលប្រណាំងទៅអាដបខ្សាច់ហ្នឹងគឺឈ្នះគេឈ្នះគេបាទគេអត់មានយកតាមអាដបកលាស់ហើយនឹងខ្សាច់កលាស់ហ្មងហ្នឹងអត់មើលអ
ត់បដូរតែហ្នឹងឯងកាលនេះយើងមើលណាបាទអានេះខុសគ្នាគ្រូអានេះពេញពេញអានេះកលាស់បាទតែដល់វាលោវាមានវាមានហេតុការដែលកើតឡើងអាចខុសគ្នាដែរគ្រូបាទឥឡូវយើងប្រឡែងសាកមើលណាបាទបាទចាប់មើលបាទទេនេះឃើញមិនអូអើទៅជាដូបដែលមានទឹកពេញផ្លាស់ទីបានឆ្ងាយជាងហើយលឿនជាងហើយដូបដែលមានខ្សាច់ពេញនោះផ្លាស់ទីបានជិតហើយយឺតជាងបាទហ្នឹងការបកស្រាយដូចជាដបដែលកលាស់ដែរនេះដោយសារតែម៉ូលេគុលរបស់វាបានធ្វើឲ្យបង្កើតឲ្យមានកម្លាំងទប់ទៅលើដបហ្នឹងធ្វើឲ្យដបហ្នឹងมันអាចវាទៅបានឆ្ងាយបានទេណាដូច្នេះវាខុសពីអាទ្រឹស្ដីនិចលភាពហ្នឹងគ្រូណាខុសបាទខុសពីអាទ្រឹស្ដីនិចលភាពយើងនិយាយថាវត្ថុដែលមានម៉ាស់ធំកាលណាវាមានចលនាមួយហើយមានលបឿនមកហើយវាក្រឈប់ហ៎បាទហើយដល់ពេលយើងសោតរបស់យើងនេះអាចដូបខ្សាច់ដែលមានម៉ាស់ធំហ្នឹងទៅជាយឺតជាងគេទៅវិញបាទអានេះគឺចំពោះបញ្ហាហ្នឹងគឺពោះសារធាតុដែលដូចគ្នាបាទបាទណាបើយើងប្រដូចរថយន្តនឹងរថយន្តម៉ូតូនឹងម៉ូតូអញ្ចឹងចាអញ្ចឹងបើសិនឲ្យមានវិចលភាពនេះយើងអាចប៉ាន់ស្មានយើងអាចបកស្រាយទៅតាមវិចលភាពហ្នឹងបានណាចាឥឡូវយើងមើលជាមួយដល់ទីនេះវិញដែរគិតយ៉ាងម៉េចទៅណាយកដល់ទឹកពេញបដបពេញហើយនឹងដបតទេនេះយ៉ាងម៉េចតាទឹកពេញអានេះដបតទេហ្នឹងអាហ្នឹងគឺតាមមើលតែអាដបពេញនឹងលឿនជាងហ៎ដបពេញលឿនជាងបាទណាមើលហាត់អីបានថាដបពេញនឹងលឿនជាងពីព្រោះអានេះវាធ្ងន់ជាងគេអាមានកលភាពវាធំបាទហើយប្រសោតលើកមុនឃើញថាវាលឿនជាងគេណាបាទអញ្ចឹងអានេះអត់តែមើលណាបាទបាទាំងការប៉ាន់ស្មានបាល់គូគឺប្រកាសជាត្រឹមត្រូវនៅកាជាត្រឹមត្រូវអញ្ចឹងចំពោះសារធាតុហ្នឹងអានោះមកនៃចោលភាពរបស់វាធំអញ្ចឹងវាអាចផ្លាស់ទីបានឆ្ងាយជាងអញ្ចឹងវាលឿនជាងបាទមិនយ៉ាងមួយដកទឹកពេញហើយនឹងដកប្រទេឥឡូវបើខ្លាច់ពេញហើយនឹងដកនេះប្រទេវិញលោកគ្រូចង់ប៉ណ្ណាំងអាដបពីរនឹងទៀតដកពីរនឹងទៀតអូអញ្ចឹងលោកគ្រូធ្វើសើសាមើលមើលវាចេញទៅអីបាទបាទវាឃើញទៅលទ្ធផលយ៉ាងម៉េចហ្នឹងអូជួអាដបដែលមានខ្សាច់ពេញផ្លាស់ទីបានឆ្ងាយជាងអញ្ចឹងបញ្ជាក់ថាម៉េចបានអញ្ចឹងមកវាខានមកមកវាម៉ាស់របស់វាធំម៉ាស់របស់វាធំបាទដូច្នេះវាអាចផ្លាស់ទីបានឆ្ងាយបាទនិចលភាពរបស់វាធំបាទនិចលភាពវាធំអញ្ចឹងបំរើបំរួលលបឿនរបស់វាគឺបំរើបំរួលលបឿនតិចជាងបាទបាទបាទវាស្រាលណាបាទអញ្ចឹងធ្វើឲ្យវាអាចផ្លាស់ទីបានឆ្ងាយអញ្ចឹងថោតដែលមាននិចលភាពធំវាផ្លាស់ទីបានលឿនជាងចឹងឆ្លងតាមរយៈពិសោធន៍មិញតើលោកគ្រូសន្និដ្ឋានបានយ៉ាងដូចម្ដេចអូតាមលទ្ធផលនៃការប្រកួតគ្នាមិញហ្នឹងគ្រូចាគឺដបទឹកពេញហ្នឹង
មានជ័យជំនះលើគេមានជ័យជំនះ